ខេត្តមណ្ឌលគិរីពុកម៉ែបងប្អូនខេត្តដែលមានរុក្ខជាតិពណ៌បៃតងស្អាតហើយអឺបរិយាកាសឬខ្យល់អាកាសដែលបរិសុទ្ធដែលមានដំណាំដាំដុះប្រជាពលរដ្ឋយើងធ្វើស្រែធ្វើចំការដំណាំដាំដុះនៅខេត្តនេះហើយវាមានភ្នំតូចភ្នំធំ ស្អាតណាស់បងប្អូនផ្លូវក៏ស្អាតទេសភាពក៏ស្អាតធម្មជាតិក៏ស្អាតកន្លែងអឺគេរស់នៅនេះគេក៏ធ្វើបានស្អាតល្អមានការអភិវឌ្ឍល្អជាងខេត្តផ្សេងៗតាមខ្ញុំមើលឃើញទេសភាពគេស្រស់ស្អាតណាស់បងប្អូនកុំភ្លេចមកលេងទឹកដីខេត្តមណ្ឌលគិរីbye bye.